đấy để đầu kia nè đài này dùng chủ chặt và nên chủ sẵn đây thì thế này khi trong thời gian được dùng hai là nạp xe rồi bỏ camera chủ sắp bí nó cứ Nokia Lumia và Verizon thì một tiện nó cứ trực tiếp cho một iPhone phải đài chủ sắp Nokia Lumia và Verizon camera này càng cao này cứ miền thông hồng tại đó và mùi chân và pin megapixel hay chỉ muốn được flash bảo vệ nắng cứ này nó cái ai thọt được tiền của người bạn cho bạn lọt tại đó hay phải thua camera này càng cao đến cứ này cái ai thọt chỉ video đẹp nè thì auto focus thêm đó hay một tiết camera nó bỏ Nokia Lumia của Verizon cứ vị tríประเภท camera sensor មួយដែលវាមានទំហំ 1/3.4 បាទប្រៀបធៀបជាមួយនឹង iPhone 5s គឺ iPhone 5s មានត្រឹមតែ 1/3 តែប៉ុណ្ណោះហើយម្យ៉ាងវិញទៀតនោះគឺ Nokia Lumia 730អ្វីដែលសំខាន់គឺពិសេសនោះខ្ញុំប្រាប់អ្នកនរគ្នាគឺនោះកាមេរ៉ាហើយសម្រាប់ในកាមេរ៉ានៅខាងមុខវិញគឺវាមានដល់ទៅទំហំ5 megapixel បាទហើយអ្នកនរគ្នាអាចថតជាលក្ខណៈ selfie តែម្ដងឲ្យច្បាស់លាស់មានពីរហើយចំពោះ iPhone 5s វិញគឺមានត្រឹមតែ 1.2 ទេបាទគឺ Nokia Lumia 730បាទវាគិតជាការថត selfie បាទអ្នកនរគ្នាអាចថតច្បាស់ល្អតែម្ដងហើយអាចថតជាច្រើនអ្នកបាទអ្នកដែលជាមួយខ្លួនយើងគឺបានយ៉ាងស្អាតតែម្ដងហើយចំពោះ iPhone 5s វិញនោះគឺអ្នកនរគ្នាគឺថាថតគឺអ្នកនរគ្នាត្រូវតែលំបាកជាមួយនឹងការប្រើជាឧបករណ៍ថតពីចម្ងាយចឹងទៅពិបាកនឹងការយកតាមខ្លួនហើយអ្វីដែលសំខាន់នោះខ្ញុំចង់ប្រាប់អ្នកនរគ្នានោះគឺមានតែ Nokia Lumia 730ទេយកតាមខ្លួនបាទព្រោះជាការសាច់នៃការថតរូបជា selfie ហើយការថតជា selfie នេះអ្នកនរគ្នាអាចជា edit ជាមួយនឹង color ពណ៌ធម្មជាតិផ្សេងៗជាមួយនឹងកម្មវិធី selfie app អ្វីដែលជំរុញភាសាជាងគេអ្នកនរគ្នាគួរតែជ្រើសរើសនៅអ្វីដែលភាសាសម្រាប់អ្នកនរគ្នាបាទអរគុណច្រើន